និយាយពីថាល្អមកចំមកដីអញ្ចឹងយើងលក្ខណៈរស់នៅបាទតាមស្រុកស្រែចម្ការខ្យល់បរិសុទ្ធល្អហើយធ្វើឲ្យយើងហ្នឹងសុខភាពល្អហើយមើលរស់នៅមួយធម្មជាតិអញ្ចឹងអញ្ចឹងណាំចង់នៅបាទហើយចង់ប្រាប់ទៅថាអ្នកក្រុងកុំឲ្យមើលងាយអ្នកស្រែបាទស្រែក៏រស់នៅដោយភាពថ្លៃថ្នូរសឹងថាជាងអ្នកក្រុងមួយចំនួនផងបាទយើងមិនមែនថាអ្នកក្រុងហើយរស់នៅទីក្រុងហើយយើងមើលងាយអ្នកស្រែទេបាទអញ្ចឹងយើងត្រូវមើលបាទអ្នកស្រែគឺអញ្ចឹងបាទហើយខ្យល់បាទមើលដើមឈើគឺខៀវស្រងាត់បាទខៀវល្អហើយបាទនៅជាមួយដើមឈើគឺខ្យល់ល្អខ្យល់បរិយាកាសល្អធ្វើឲ្យយើងរស់នៅស្រួលបាទដីគាត់ល្អគាត់ស្វាយគាត់លក់ឲ្យគេក្នុងមួយឆ្នាំក៏បានដល់7000ដុល្លារ8000ដុល្លារដែរបាទចិនមើលមកស្វាយអាស្វាយធម្មតាហ្នឹងស្វាយកែលមៀនហ្នឹងបាទអញ្ចឹងគាត់សល់ពីដីដែលគាត់ធ្វើស្រែលែងកើតហើយហ្នឹងដីលែងល្អហើយហ្នឹងគឺគាត់ដាក់នេះវិញបាទគាត់ដាក់ក្រូចឆ្មាបាទក្រូចឆ្មាតាមនឹងវិញម្ដងព្រោះលើលើលើស្រែលើស្រែគាត់ហ្នឹងគឺគាត់ដាំដើមស្វាយបាទមើលស្វាយគាត់ផ្កាប្រុងព្រាតតែម្ដងបាទមើលស្វាយគាត់បាទច្រើនបាទដីគាត់ច្រើនធំ2 10ហិកតាបាទអូខេអញ្ចឹងប៉ុណ្ណឹងសិនណាបងប្អូនទាំងអស់គ្នាគួរតែរកលុយបានច្រើនយើងគួរតែដាំបន្លែបានច្រើនបាទយើងកុំគិតថានៅស្រុកខ្មែរយើងអត់មានទីផ្សារមានប៉ុន្តែទីផ្សារវាយើងចៀតដោយសារយើងវាបន្លែតិចបើសិនជាបន្លែច្រើនគឺយើងអត់ខ្វះអីលក់ទេបាទអត់ខ្វះលក់ទេអត់មានខ្វះកន្លែងលក់ទេបាទមើលសឹកចាំសឹកព្រាមឥឡូវកំពុងតែអឺនាំគ្នាលេងលើចុងឈើសបាយសបាយលក្ខណៈសុកស្រែអញ្ចឹងណាបាទអញ្ចឹងខាងនោះគោក្របីគាត់ហ្នឹងបាទគោបាទមានទាំងអស់ចកាគាត់បាទខ្ញុំក៏មកលោបមើលចកាគាត់នឹងប្រុងធ្វើដូចគាត់អញ្ចឹងដែរប៉ុន្តែវាអឺចាប់ពីពេលណាទៅអត់ទាន់ដឹងអញ្ចឹងគង់តែដាំដូចគាត់ទេបាទហើយអញ្ចឹងហើយយើងត្រូវតែរស់នៅក្នុងសង្គមមួយដែលថាភាពថ្លៃថ្នូរយើងចេះក្រេបចំណេះវិជ្ជាគេបាទគេតាមធ្វើមិនបានអីមិនបានយើងត្រូវមកសួរគាត់ណាត្រូវសួរគាត់ឲ្យគាត់ប្រាប់ដំបូលមានដល់យើងថាគួរធ្វើម៉េចអីធ្វើម៉េចដើម្បីយកក្រេបចំណេះវិជ្ជាហ្នឹងធ្វើម៉េចបានដូចគាត់បាទណាហើយស្វាយហ្នឹងបើយើងមើលទៅណាស្វាយនៅស្រុកកូរ៉េដឹងមួយម៉ា1 5 5000ណា1គីឡូហើយ1គីឡូណាមកមួយតែ5000ទេ1គីឡូ10000ជាងបាទអញ្ចឹងស្វាយមួយ20000ហើយណាបងប្អូនអញ្ចឹងស្វាយហ្នឹងគេលក់ចេញទៅស្រុកក្រៅវិញណាចំណេញបាទឃើញទេមួយតែប៉ុណ្្នឹងទេដល់បានដល់ទៅ20000រៀលហើយអញ្ចឹងបងប្អូនយើងគួរគិតមើលអញ្ចឹងក៏វាចេញមកមកផ្កាហ្នឹងមកនឹងប្រមាណនេះច្រើនច្រើនបាទចឹងបងប្អូនយើងគួរគិតស្វាយស្រុកយើងគឺគិតថាថោកតែបើយើងត្រូវកែឆ្នៃយើងរកឈ្មួញធំត្រូវមកយើងមិនខ្វះទេទីផ្សារលក់មែនទេយើងលក់ក្នុងស្រុកយើងវាថ្លៃវាថោកមែនបាទអូខេហើយការចង់អារម្មណ៍គឺដើមក្រូចសម្រងខ្ញុំបាទដើមក្រូចល្អបាទអូខេប៉ុណ្្នឹងសិនបាទហើយឆ្នាំក្រោយប្រហែលជាគាត់ប្រមូលផលហើយគឺក្រូចនេះបាទឆ្នាំក្រោយគាត់ប្រមូលផលអញ្ចឹងឆ្នាំហ្នឹងគាត់ពូរៀបចំដាំបន្ថែមទៀតច្រើនលូបាទច្រើនអញ្ចឹងបាទសិនបងប្អូនទាំងអស់គ្នា